ងបានឃើញស្រីល្អស្អាតដូចកែណោពីសួគ៌ីងបងបានឃើញស្រីល្អស្អាតដូចកែណោពីសួគ៌ីកាត់ក្តីប្រត់ពន់អញគុណណានីចង់បានពំងាមករួមអាប្រានមកចំអូនអើយសូមប្របងចាំស្ដាប់ស្រីសួរប្រងចំណាប់ប្រងត្រាណាត្រាយសូមប្របងចាំស្ដាប់ស្រីសួរប្រចំណាប់ប្រងត្រាណត្រាយហែលទឹកដំដល់បានតាហៅសัตว์ណាវៃសូមប្រសូមឆ្លើយប្រាប់ពុំងាសត្វនោះគឺសត្វទីណានោះណាល្អងបងសូមឆ្លើយប្រាប់ពុំងាសត្វនោះគឺសត្វទីណានោះល្អងតាល់តែឈ្មោះដេញីណាតងបងទៅផ្លែដាំដុំផងណាអូនស្រីផ្លែទុនលាប់មរៀងសូមឆ្លើយប្រាប់កែវក៏ណានថាផ្លែនោះហៅផ្លែទុនលាប់មរៀងសូមឆ្លើយប្រាប់កែវក៏ណថាផ្លែវាទុំក្រហមដូចពណ៌ជីវ៉ាកំពុងពេញស្នេហាមករកណាខ្ញុំផ្លែនោះគឺផ្លែចេកស្រីស្រស់ល្អអាចស្ដាប់ឲ្យច្បាស់ផ្លែនោះគឺផ្លែចេកស្រីស្រស់ល្អអាចស្ដាប់ឲ្យច្បាស់អូនចូលចិត្តចេកឬបានប្រឹងសួរណាស់បើចូលចិត្តប្រាប់ឲ្យច្បាស់បងរកឲ្យស្រីបានអ្វីទៅព្រាននារីមាន
าเปลี่ยนนิรีเปลี่ยนนิ่งมกบีนิรีใส่งาเปลี่ยนทาเปลี่ยนนิรีเปลี่ยนนิ่งมกบีนิรีใส่เธอไอ้บองคลายคลุนชีเปลี่ยนหน้าไคลจองบ้านนิรีใส่ชีกูสนาย